វាគុំមកកាន់ Channel Sock Heng Reader ច្បាស់ហើយ Real Madrid ថាពួកគេគ្មានបំណងចោះកង់ត្រានាំយកកីឡាករម្នាក់នេះមកកាន់ក្រុមឡើយយោងតាមសេចក្តីរាយការណ៍ចុងក្រោយមួយបានបង្ហាញថាក្លឹប Real Madrid នឹងមិនចោះហត្ថលេខាលើខ្សែបម្រើ Paul Pogba នៅពេលដែលកិច្ចសន្យារបស់គេជាមួយក្រុម Manchester United ផុតកំណត់នៅរដូវក្តៅក្រោយនេះទេជាស្ដែងកិច្ចសន្យាបច្ចុប្បន្នរបស់ខ្សែបម្រើសិទ្ធិបរាងរុងនេះនឹងផុតកំណត់នៅរដូវក្តៅឆ្នាំ2022ដូច្នេះហើយរុកគេនឹងមានសិទ្ធិក្នុងការចរចាជាមួយក្លឹបបរទេសផ្សេងទៀតនៅពេលទីផ្សារដោះដូរក្នុងខែមករាបើកដំណើរការឡើងវិញហើយយ៉ាងណាផុកបាត្រូវបានភ្ជាប់ទំនាក់ទំនងអស់ពេលជាយូរមកហើយក្នុងការផ្ទេរទៅកាន់ក្លឹបនៅរដ្ឋធានីរបស់ប្រទេសអេស្ប៉ាញគណៈវាតែងតែជាក្តីសម្បត្តិរបស់ខ្សែបម្រើវិញ28ឆ្នាំក្នុងការលេងឲ្យក្លឹបម្ចាស់ជើងឯកអឺរ៉ុប UCL ដើម្បីសម័យកាលមួយនេះប៉ុន្តែទោះជាយ៉ាងណារបាយការណ៍ចុងក្រោយពីម៉ាកាបានបង្ហាញថាក្លឹបរីម៉ាឌ្រីតនឹងពិចារណាចុះកុងត្រានាំយកផុកបាមកនោះទេគណៈពួកគេក៏កំពុងរីករាយជាមួយជម្រើសខ្សែបម្រើនៅក្នុងក្រុមស្រាប់ដូចជាលូកាម៉ូទ្រីកតូនីគ្រូសកាសេមីរ៉ូហ្វេតដេវ៉ាល់វ៉ាដេនិងអេឌូដូកាម៉ាវីងកាជាដើមគូវិញជាផងដែរថាអនាគតរបស់ផុកបានៅតែមិនទាន់ដោះស្រាយបានឡើយទេប៉ុន្តែយ៉ាងណាមានរបាយការណ៍ជាច្រើនបានបង្ហាញថាកីឡាករនេះអាចសម្រេចចិត្តស្នាក់នៅទៅលើអត្រាហ្វតជាបន្តបន្ទាប់ពីការមកដល់របស់ខ្សែបយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូNeymar ប្រឈមអវត្តមាន6សប្តាហ៍ជាមួយនឹងបញ្ហារបួសពេល Paris Saint-Germain ប៉ាសែនអេសៀនថ្ងៃទី28ខែវិច្ឆិកា Neymar ទំនងត្រូវស្ថិតនៅក្រៅទីលានដល់ទៅ6សប្តាហ៍បតាមសារព័ត៌មានលើគីបអតីតខ្សែប្រយុទ្ធ FC បាសេឡូណាត្រូវបានបញ្ជាក់ពីក្រុមជាមដិតថាមានបញ្ហាខ្លាំងត្រង់កោជើងដែលទាមទារឲ្យសម្រាប់ព្យាបាលយ៉ាងតិចមួយខែកន្លះទើបអាច fit 100%រយៈពេលនេះមានន័យថាគេបានជួយ PSG ប្រកួតទល់នឹង Nice Land Club Brugge Monaco Lorient និង Lyon ក្នុងទី84 Neymar បានស្រែកយ៉ាងខ្លាំងដោយភាពចុកចាប់ក្រោយត្រូវកីឡាករ Ivan Macong ចេញយកបាល់ឲ្យ Neymar ព្យាយាមលុតគេចហើយក៏មានបញ្ហាពេលធ្លាក់ចុះមកវិញគេត្រូវបានសង្គ្រោះបឋមនឹងសែងចេញក្នុងទីទី88រដូវកាលនេះគេទៅរកបាន3គ្រាប់និងអាស៊ីស3ដងក្នុងចំណោម10ប្រកួតនៅលីកអូនៅ Champions League វិញកីឡាករប្រេស៊ីលនេះលេងចំនួន11អ្នកដំបងបាន4ប្រកួតតែមិនទាន់រកគ្រាប់បាល់បាននៅឡើយទេការមិនដាក់រ៉ូណាល់ដូជាចំនួនដំបងជាបញ្ជាពីក្រៅខ្នងរបស់លោក Rangnick Gary Neville ជឿជាក់ថាលោក Rangnick បានចាប់ផ្ដើមលូកដៃលើគម្រោងលេងរបស់ Manchester United បណ្ដាហើយមុនពេលចូលរួមជាមួយក្លឹបជាផ្លូវការបារ៉ាសញ្ជាតិអាឡម៉ង់រ៉ែងនិកបានឈានដល់កិច្ចព្រមព្រៀងជាមួយបេសិកក្រហមដឹកនាំក្នុងនាមជាគ្រូបណ្ដាលសនរហូតដល់ចរដូវកាលមុនពេលចូលកាន់តំណែងជាទីប្រឹក្សារយៈពេល2ឆ្នាំនៅអ៊ុលត្រាហ្វតលោក Michael Carrick គឺជាអ្នកដឹកនាំ Man U ប្រកួតទល់នឹង Chelsea កាលពីយប់មិញអ្វីដែលភ្ញាក់ផ្អើលនោះក្នុងមជ្ឈមណ្ឌលដំបងរបស់ United គ្មានឈ្មោះរបស់ Cristiano Ronaldo ឡើយដែលគេបានត្រឹមអង្គុយក្អីបំរុងសិនចំពោះរឿងនេះ Neville បានសរសេរលើបណ្ដាញសង្គម Twitter លោកមានអារម្មណ៍ថាជំរឿនដើមមួយអ្នកនោះគឺចុចជ្រើសដោយលោក Rangnick គ្រប់គ្នាគិតថា Carrick ជាអ្នកទម្លាក់រដូវតែតាមពិតគឺអនាគតគ្រូបណ្ដាលសនជាអ្នកនៅពីក្រោយទេបវរកញប្រេស៊ីលម្នាក់នឹងថតស្រាប់ឲ្យ Fan មើលបាន Messi ឈ្នះ Ballon d'Or បវរកញគូស្អាតប្រចាំប្រទេសប្រេស៊ីលនៅឆ្នាំ2015បានអះអាងថានឹងថតស្រាប់ឲ្យអ្នកគ្រប់គ្រងមើលរៀងរាល់ខ្លួនប្រសិនបើ Idol របស់នាង Lionel Messi អាចឈ្នះពានរង្វាន់ Ballon d'Or បានការប្រកាសលទ្ធផលអ្នកឈ្នះពានរង្វាន់ Ballon d'Or ឆ្នាំ2021នឹងធ្វើឡើងនៅយប់នេះហើយដែលក្នុងនោះមានបេក្ខភាព2អ្នកមានភាគរយខ្ពស់ជាងគេគឺ Messi និង Lewandowski ហើយអ្នកគាំទ្រមួយចំនួនធំមានទំនុកចិត្តថា Messi នឹងឈ្នះពាននេះក៏ដោយសារតែខ្សែប្រយុទ្ធរូបនេះធ្វើបានល្អនៅជម្រើសជាតិជាពិសេសជួយអសង្ទានឈ្នះពានរង្វាន់ Copa America ផងដែរដើម្បីជាការគាំទ្រនិងលើកទឹកចិត្តខ្លាំងនោះអ្នកគាំទ្រ Messi ម្នាក់នៅប្រេស៊ីលដែលត្រូវបានគេស្គាល់ថាជា Miss បានបំរបស់ប្រេស៊ីលនៅឆ្នាំ2015ផងនោះបានចេញមកអះអាងថានឹងថតស្រាប់បើ Messi ឈ្នះពានស្រីស្អាត Suzy Cortez បានអះអាងថាខ្ញុំមានក្តីស្រមៃថតស្រាប់សម្រាប់ Lionel Messi គាត់ជាអ្វីគ្រប់យ៉ាងរបស់ខ្ញុំជើងចាស់ Cascarino កំពុងទទូចឲ្យលោក Klopp យកតារាឆ្នាំម្នាក់នេះទៅជំនួសកន្លែងរបស់ Firmino Liverpool នៅតែបន្តសម្រុកគ្រប់គ្រងបាននៅរដូវកាលនេះគណៈពួកគេបានខ្លាចជាក្រុមមានក្របបាល់បញ្ចូលទីបានចរចាគ្នានៅ Premier League ដោយសារតែការរួមចំណាយពីសំណាក់កីឡាករ Mohamed Salah, Sadio Mane និង Diogo Jota យ៉ាងណាក៏ដោយថ្មីៗនេះជើងចាស់លោក Toni Cascarino បាននិយាយថាវាហាក់ដល់ពេលហើយដែល Jota គួរតែត្រូវបានដាក់ឲ្យលេងចំនួនកន្លែងរបស់ខ្សែប្រយុទ្ធ Roberto Firmino បន្ទាប់ពីបានមើលឃើញការបង្ហាញសមត្ថភាពដ៏ល្អរបស់ខ្សែប្រយុទ្ធជាតិ Portugal ជាពិសេសដែលបានសម្បញ្ចូលទី2គ្រាប់ទៅលើក្រុម Southampton ក្នុងជ័យជំនះដែលលទ្ធផល 4-0 កាលពីពេលថ្មីៗកន្លងទៅមិនតែប៉ុណ្ណោះលោក Cascarino បានប្រាប់សារព័ត៌មាន Weekend Sport Breakfast ថាពលមេឡូក៏ជាកីឡាករប្រភេទផ្សេងគ្នាហើយគាត់ធ្វើបានយ៉ាងល្អសម្រាប់ Liverpool គាត់ពិតជាអស្ចារ្យសម្រាប់ Liverpool ក្នុងនាមជាកីឡាករបាត់តម្នាក់ប៉ុន្តែស្ថិតិរបស់គាត់កាលពីឆ្នាំមុនគឺរៀងអស់បន្តិចលោកបន្តទៀតថា Jota ហាក់ដូចជាអាចសុខបញ្ចូលទីបានល្អជាង Firmino ប្រសិនបើគាត់ចូលទៅចំនួនកន្លែងនេះខ្ញុំច្បាស់ណាស់ថា Jota នឹងមានស្ថិតិគ្រប់បានលើ Firmino សរសើរខ្លាំងណាស់លោក Rangnick ធ្លាប់និយាយថាតារាជួរមុខនៅ PL លោកនេះដូច Johan ក្រាប់អីចឹងលោក Rangnick ដែលជាអនាគតគ្រូបង្វឹករបស់ក្លឹបបេសិកក្រហម Manchester United ធ្លាប់បានកោតសរសើរខ្សែបម្រើកៃហាវ៉ាត់នៃក្លឹបតាខេ Chelsea ថាគេប្រៀបដូចលោក Johan ក្រាប់សម័យទំនើបអីចឹង
Kai Havert ទៅរកបាន6គ្រាប់ក្នុងការបង្ហាញខ្លួនចំនួន37ប្រកួតឲ្យ Chelsea ប៉ុន្តែគេបានសុទ្ធ1គ្រាប់ដ៏សំខាន់ជួយឲ្យ Chelsea ឈ្នះ Manchester City លើកពាន Champions League រដូវកាលមុនផងដែរយ៉ាងណាមិញលោករឿងនេះធ្លាប់បានសរសើរ Havert ប្រាប់ Sky Sport កាលពីឆ្នាំ2020កន្លងពេល Havert ទៅផ្ទះទៅ Chelsea ថាខ្ញុំជឿជាក់ថាគេ Kai Havert នឹងជោគជ័យហើយនឹងក្លាយជាកីឡាករឆ្នើមដ៏កំពូលមួយរូបនៅ2ទៅ3ឆ្នាំខាងមុខខ្ញុំធ្លាប់ជាជាបញ្ចុះបញ្ចោលឲ្យគេផ្ទេមកលីបស៊ីកប៉ុន្តែគេដាក់ចិត្តចង់ទៅបាយឡេវកសិនហើយគេជាកីឡាករដែលខ្ញុំរកមិនឃើញសោះថាមានចំណេះខ្សោយគេជាកីឡាករប្រៀបដូចជាចូហានក្រាប់សម័យទំនើបអ៊ីចឹងគេអាចសិបបញ្ចូលទីនិងបញ្ជូនបាល់បានក៏អ៊ីចឹងអត់ Carragher ថា Carrick ក៏ត្រូវហើយដែលមិនឲ្យម្នាក់នេះជាប់ជំរឿនដំបងទល់នឹង Chelsea លោក Jamie Carragher បាននិយាយថាលោក Michael Carrick ក៏ត្រូវណាស់ដែលមិនដាក់ឲ្យខ្សែប្រយុទ្ធ Cristiano Ronaldoជាប់ជំរឿនមួយអ្នកដំបងក្នុងការប្រកួតទៅនឹង Chelsea កាលពីយប់ថ្ងៃទី28ខែវិច្ឆិកាព្រោះលោកមិនគួរបង្កើតទម្លាប់ត្រូវតែឲ្យ Ronaldo ចូលលេងគ្រប់ការប្រកួតនោះឡើយ Chelsea បានលេងស្មើ Manchester United 1-1 ក្នុងការប្រកួតក្របខ័ណ្ឌ Premier League ដែលក្នុងនោះ Ronaldo ត្រូវបានបដូរចូលនៅនាទីទី64ជំនួសដោយ Jadon Sancho ដោយឡែកលោក Carragher បានថ្លែងថាទេខ្ញុំគិតថា Rangnick មិនបង្កជាបញ្ហាអ្វីទេបើសិនគេផ្ទេរមកដឹកនាំក្លឹបនេះនឹងដាក់ឲ្យ Cristiano Ronaldoអង្គគីបំរងព្រោះកំណត់ដែលថារ៉ុនដូត្រឹមតែបានចប់ជំរឿនដល់អ្នកដំបងគ្រប់ការប្រកួតទាំងអស់នឹងចូលលេងគ្រប់នាទីគឺមិនត្រឹមត្រូវទេខ្ញុំយល់ហើយថាហេតុអ្វីបាន Michael Carrick មិនដាក់ឲ្យគេចប់ជំរឿនដល់អ្នកទៅនឹង Chelsea រាជឆ្នាំបាសាម្នាក់ហាក់បើកចិត្តចង់ទៅលេងនៅ PL ក្រោយមិនសូវបានឱកាសក្រុមការដឹកនាំរបស់លោក Xavi យោងតាមរបាយការណ៍ថ្មីមួយបានដឹងថាកីឡាករ Philippe Coutinho នឹងបើកចំហឱកាសក្នុងការវិលទៅកាន់ក្រុមហ៊ុន Premier League វិញនៅឆ្នាំក្រោយដែលរូបគេបានទទួលស្គាល់ថាវាមានភាពពិបាកខ្លាំងក្នុងការប្រជែងយកតំណែងលេងទៀងទាត់នៅក្រុម Barcelona ហើយស្របជាមួយគ្នានេះក្លឹបយូកូស្លាវ United ត្រូវបានគេរាយការណ៍ថាកំពុងបង្ហាញការចាប់អារម្មណ៍ខ្លាំងក្នុងការនាំយកកីឡាករសញ្ជាតិប្រេស៊ីលនេះត្រឡប់មកកាន់ទៅដីអង់គ្លេសសាជាថ្មីនៅក្នុងទីផ្សារដោះដូរនៃខែមករាខាងមុខរំលឹកផងដែរថា Coutinho បានចូលរួមជាមួយ Barcelona ក្នុងឆ្នាំ2018ពី Liverpool ក្នុងតម្លៃខ្លួន142លានផោនតែទោះជាយ៉ាងណាកីឡាកររូបនេះបានបរាជ័យក្នុងការបង្ហាញភាពលេចធ្លោសម្រាប់ក្លឹបដែលបានរកក្របបានបញ្ចូលទីត្រឹមតែ25គ្រាប់និងបញ្ជូន14លើកក្នុងការបង្ហាញខ្លួន103លើកសម្រាប់ក្រុម Barcelona នៅគ្រប់ការប្រកួតទាំងអស់ដោយឡែកសម្រាប់ក្រុម Barcelona ដែលកំពុងជួបវិបត្តិហិរញ្ញវត្ថុក៏ចង់ទទួលបានកម្រៃមកវិញពីការលក់កូតីញ៉ូផងដែរស្របពេលសម្រាប់រូបនេះផ្ទាល់ក៏ហាក់ចាប់អារម្មណ៍ជាមួយនឹងការវិលត្រឡប់មកកាន់ក្រុមហ៊ុន Premier League ជាងលីកដតៃទៀតមិនមែន Man U តែ Sancho សារភាពថាតាមពិតទៅគឺជាអ្នកគ្រប់គ្រងដ៏ធំរបស់ក្លឹបនៅ PL មួយនេះកីឡាករចាដុនសាន់ចូបានក្លាយជាផ្នែកដ៏សំខាន់របស់ក្រុមពិសេសក្រហម Manchester United បន្ទាប់ពីគេអាចរកគ្រាប់បាល់ដើម្បីយកមួយពិន្ទុពីក្រុម Chelsea ក្នុងការប្រកួតស្មើនៅឯកឡាឋាន Stamford Bridge កាលពីយប់មិញតែទោះយ៉ាងណាដោយបានកាត់នៅ Camberwell ទីក្រុងឡុងមុនពេលផ្លាស់ទៅរស់នៅ North West អតីតរាជធានីរបស់ក្រុម Manchester City រូបនេះបានសារភាពត្រង់ត្រង់ថារូបគេគឺជាអ្នកគ្រប់គ្រងដ៏ធំមួយរបស់ក្លឹប Chelsea ជាពិសេសគឺមាន Frank Lampard ជា Idol ថែមទៀតផងជាស្ដាយដែលបានប្រាប់ទៅកាន់ Talk Sport នៅពេលសួរថាតើនរណាជានិមិត្តរូបនៅអង់គ្លេសគណៈសាន់ចូបានតបវិញថាខ្ញុំប្រហែលជានិយាយថា Frank Lampard តែពិតទៅខ្ញុំជាអ្នកគ្រប់គ្រង Chelsea អំឡុងពេលធំធាត់ឡើងខ្ញុំមិនអាចកុហកបានទេគេបន្តទៀតថា Didier Drogba និង Frank Lampard គឺជាកីឡាករដែលខ្ញុំចូលចិត្តនៅពេលនោះខ្ញុំគ្រាន់តែស្រឡាញ់ Frank Lampard នៅរបៀបដែលគាត់លេងក្នុងការប្រកួតរបស់គាត់ហើយគាត់តែងតែស្និទ្ធជាមួយបាល់ជានិច្ចខ្ញុំចូលចិត្តរឿងបែបនេះលើលះរៀងថា Modric នឹងពិចារណាផ្ទៀងទៅចូលរួមក្លឹបនៅ PL មួយនេះបើត្រូវអស់និស្ស័យជាមួយ Madrid ខ្សែបម្រើលូកា Modric ត្រូវបានគេរាយការណ៍ថានឹងចាប់អារម្មណ៍ក្នុងការចូលរួមជាមួយក្លឹប Mikhil Manchester City បើសិនរូគេត្រូវដាក់ចេញពីក្លឹប Real Madrid នៅឆ្នាំក្រោយនោះជាស្ដែងកីឡាករវ័យ36ឆ្នាំរូបនេះនៅតែជាផ្នែកដ៏សំខាន់មួយរបស់ក្រុម Los Blancos ដែលបានបង្ហាញខ្លួនដើម្បីប្រកួតមកហើយនៅរដូវកាលនេះជាមួយនឹងការបញ្ជូនបាល់ឲ្យមិត្តរួមក្រុមសុទ្ធ4លើកប៉ុន្តែយ៉ាងណាកុងត្រាបច្ចុប្បន្នរបស់គេនឹងត្រូវបញ្ចប់នៅរដូវក្តៅឆ្នាំក្រោយហើយហើយឡើយនេះបើយោងតាមគេហទំព័រ Super Deporte បានបង្ហាញថា Modric កំពុងពិចារណាលើគោលដៅបន្តរបស់ខ្លួនចំពេលក្រុម Newcastle United Tottenham Hotspur និង Man City សុទ្ធសឹងតែបានបង្ហាញការចាប់អារម្មណ៍ខ្លាំងមិនតែប៉ុណ្ណោះរបាយការណ៍រដាល់បានអះអាងទៀតថាខ្សែបម្រើសញ្ជាតិក្រូអាត់នេះនឹងមិនចាប់អារម្មណ៍ជាមួយនឹងការផ្លាស់ទៅកាន់ក្លឹប Newcastle ឬវិលទៅកាន់ក្រុម Tottenham ម្ដងទៀតទេប៉ុន្តែគេនឹងពិចារណាយកការផ្ទេរទៅកាន់ក្លឹប Man City ជំនួសវិញដើម្បីបានធ្វើការជាមួយគ្រូបង្វឹកលោក Pep Guardiolaរ៉ូណាល់ដូបង្ហាញអារម្មណ៍មិនសប្បាយចិត្តក្រោយចប់ការប្រកួតជាមួយ Chelsea ការមិនបានចប់ចម្រុះរំពើអ្នកដំបងសម្រាប់ការប្រកួតរវាង Chelsea និង Manchester United ប្រហែលជាកត្តាធ្វើឲ្យរ៉ូណាល់ដូមិនសប្បាយចិត្តព្រោះក្រោយចប់ការប្រកួតកីឡាករវ័យ36ឆ្នាំរូបនេះបានដើរតម្រង់ទៅបន្ទប់ផ្លាស់សម្លៀកបំពាក់ភ្លាមតែមិនបានចាប់ដៃជាមួយកីឡាករ Chelsea ដើម្បីជាការគួរសមអ្វីនោះទេគូរំលឹកថាវិស័យក្រហមលេងស្មើជាមួយក្រុមតាខេ Chelsea ក្នុងលទ្ធផល 1-1 សម្រាប់ការប្រកួតពីរង្វាន់ English Premier League លទ្ធផលស្មើនេះដែរក្រុម Man U ជាអ្នករកគ្រាប់បាល់បានមុនហើយទើប Chelseaតាមសម្បត្តិពីក្រោយបើគិតជារួមសម្រាប់ការប្រកួតសប្តាហ៍ទី13នេះ Chelsea នៅតែឈរនាំមុខកំពូលតារាងដដែលដែលមាន30ពិន្ទុគណៈដែលមាន Man U ឆ្លៀករៀងទី8មាន18ពិន្ទុសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា